អរុណសួស្តីកូនកូនសំណាប់ដួងហារតីសំណាប់បេះដូងសំណាប់បេះត្នោតកូនត្រួយនេត្រាត្រួយចេកត្រួយបណ្ដូលចិត្តថ្ងៃនេះគឺជាថ្ងៃប្រហោះទី15ខែ1ឆ្នាំ2026កូនកូននឹងទទួលបាននៅតម្រុយលេខដែលម៉ែសម្រិតសម្រាំងឲ្យចំថ្ងៃហើយផ្ទៀងផ្ទាត់ម្ដងហើយម្ដងទៀតជាមួយនឹងរូបមន្តចឹងឲ្យប្រកាសថាលេខហ្នឹងចេញមកចំផ្លូវអត់ដេកផ្លូវឲ្យចំថ្ងៃឯកូនចង់និយាយចឹងណាព្រោះកាលណាតដេកផ្លូវចាក់ទៅអត់ចំណេញទេកូនអើយព្រោះយើងបានលេខមកចាក់ដំបងគឺយើងមានដើមទុនច្រើនយើងសម្រុកចាក់ច្រើនដល់ទៅពេលដេកផ្លូវទៅយើងអស់ថវិកាតាមបាទដល់អញ្ចឹងលេខចេញមកស្ដាយអញ្ចឹងខូចអារម្មណ៍ខូចចិត្តខូចកាយអស់ហើយអញ្ចឹងណាកូនសម្លាញ់មានតែប្រើក្បួនដែលល្អក្បួនដែលមានស្តង់ដារនឹងហើយត្រូវចំណាយពេលឲ្យច្រើនទោះបីតម្រុយម៉ែចេញយឺតយ៉ាងណាក៏ដោយក៏មិនហួសម៉ោង4កន្លះនិងម៉ោង6កន្លះដែរកូនព្រោះយើងធ្វើចិត្តផ្ចង់អញ្ចឹងជិះវៀងការដេកផ្លូវកូនយើងសម្រិតសម្រាំងឲ្យអស់ណាឲ្យអស់ពីចិត្តពីកាយពីថ្លើមព្រោះលុយយើងយកទៅដាក់ហ្នឹងទៅទិញហ្នឹងវាមិនមែនជាអីនេះយើងទិញខ្យល់ណាកូនដល់តែយើងយកលុយទៅទិញហើយរងចាំដល់ម៉ោងចេញបានយើងអត់មើលអញ្ចឹងណាអញ្ចឹងយើងបថុយបឋាន100%កុំឲ្យយើងបថុយបឋាន100%ដោយសារលុយទៅដល់គេហើយបានលេខចេញចាំតាមក្រោយយើងត្រូវតែសម្រិតសម្រាំងចាគណនាលេខហ្នឹងឲ្យច្បាស់លាស់ឃើញស្មើត្រឹមចាំចូលលេខហ្នឹងមកទុកសិនរួចហើយគណនាថ្ងៃព្រោះថ្ងៃឃើញដូចលេខមួយណាចំថ្ងៃហ្នឹងបានយកលេខហ្នឹងមកឲ្យកូនកូនជៀសវាងយើងខាតបងព្រោះយើងធ្វើអ្វីក៏ដោយយើងចង់ចំណេញណាកូនយើងមិនចង់ខាតទេអញ្ចឹងយើងត្រូវប្រើពេលវេលាឲ្យផ្ចិតផ្ចង់ឲ្យអស់ចិត្តអស់ថ្លើមអស់ពីពោះអស់ពីពងដើម្បីឲ្យលេខហ្នឹងចេញមកចំថ្ងៃពពពទៅយើងសប្បាយចិត្តយើងចំណេញហើយដល់បានលេខល្អមកក្រោយទៀតសម្រុកទៀតអញ្ចឹងបានធ្វើផ្ចិតផ្ចង់អញ្ចឹងទៅយើងថវិកាតិចតួចយើងក៏អាចចាក់ចំថ្ងៃដែរអញ្ចឹងណាកូនព្រោះបើថវិកាតិចតួចហើយដេកផ្លូវយើងអត់មានដង្ហើមតទៅបើគេមានលុយគេអាចทั้งដេកផ្លូវជាងទៅស្អែកគេអាចทั้งយកចាក់ទៀតបានដល់យើងថវិកាតិចតួចដាក់តែមួយពេលហ្នឹងអស់បាទចាអញ្ចឹងកូនកូនដែលចង់បានលេខចុចមេដៃឬក៏ពាក្យសុំលេខទៅម៉ែឃើញភ្លាមឲ្យទៅផ្លេតហើយអ្នកចង់ចូលជាសមាជិកគឺ7ថ្ងៃ50000 15ថ្ងៃ80000មួយខែពេញបឹបគឺ150,000ណាកូនសម្លាញ់ចិត្តជួយ like ជួយ share ម៉ែផងកូនដើម្បីឲ្យម៉ែមាន power power point ក្នុងការធ្វើលេខចែកជូនកូនជារៀងរាល់ថ្ងៃណាកូនសម្លាញ់ចិត្តឲ្យប្រលឹងសប្បាយចិត្តហោះស៊ីប្រលិតពេលប្រឹងប្រលឹមណាពៅប្រលឹងចាកូនហើយ channel YouTube ម៉ែជួយចុចជាវហើយនឹងរូបបណ្ដឹងឲ្យម៉ែផងកូនអើយឃើញ Subscribe 2 3នាក់ណាកូនពៅមាមាសឆ្អិនឆ្អៅមាសទឹកដប់ I love you you love គេជូនពរកូនកូនលុយចូលងាយងាយស្រួលស្រួលច្រើនច្រើនគ្រប់ពេលវេលាគ្រប់ទីកន្លែងមិនថាកូនរវល់រស់ស៊ីធ្វើការពូអស់រែកទឹកមើលកូនដាំបាយពូអស់អីពូអស់សម័យនេះនៅតែពូអស់ចឹងសម័យម៉ៃប្រកាត់ភ្លើងខ្ជុំក៏ត្រូវពូអស់ដែរកូនចាឲ្យលុយចូលណែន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 កង់ទូដែកណែនណែនកបោបពាក់ជាប់នឹងចកេះនឹងខ្លួនចាលុយចូលចូលចូលដូចទឹកបាក់ទំនប់បាយបាយកូនសម្លាញ់ចិត្ត។